ភាអោបរិយយល់ឯពើកេថាទីនៅទេថាទីនៅវិអោបរិយមកໃសណាសាចំណុចអត់តែនេះដែរអត់ដែរបិស្មិលឡាតែទី
ីផានោះគឺប្រងដែលយើងប្រងណាបាក់គេកងត្រៃទទួលអមណាលមកឆ្នាំជាបើគឺគេទទួលនោះគឺគេគេបងមកឆ្នាំហ្នឹងគេបងមកឆ្នាំលោកនោះគេសុំបងលោកមកតើគាត់គេអង្ការគេសុំបងពីខែណាគេមកតែទទួលនោះគឺគេមកណាតែគេនេះគឺគេទទួលបាក់គេកងអស់ស្មានប្រាប់ពីខែណាអភិរិយសរស្ដាំកាត់បងមកឆ្នាំអបតាគេនោះដល់តោះអាបាក់ក្នុងនោះគាត់អាចសោកអាបាក់ក្នុងនោះយល់មកឆ្នាំហ្នឹងកាត់ហើយបងហូគឺកាត់បងនេះកាត់ហូកាត់អស់ឬកាត់តបក្រឹមស្មោះកាត់តបក្រឹមណាស់ពីគូនេះគឺយកពុទ្ធលញ្ញាថ្មីគឺកាត់បងតាមបាយកោគឺបានអសត្វព្រះអល់ហ្គាយោគិនញាញានេះបងមកໄປបងមកໄປ Bismillah តែគេទទួលណាទទួលគេព្រះអល់ស្មោះដល់មួយកាន់ថ្ងៃនេះលោកមកកាន់ទីយោទទួលទៀតហើយផងតែចំណុចសំខាន់គេគឺត្រៃញ៉ាំតាមស្រួលមិនបញ្ញាប់ណាអមរត្រៃគេបងធ្វើស្រួលអាសាអាសាយកទីអស់មកនេះដល់គេបងមិនបើបងអាសាអាសាហូបបងក៏ដែរលោកណៅគេបងហងជាហូបថ្ងៃដែរអស់ខ្ញុំឡើងមកថ្ងៃគឺអាចក្លៅជានេះពីសារមកចាក់មកកណ្ដាលមកគេបងពីព័រនោះគឺគេមនុស្សអែតែទីក្លៅគឺតែជាសម្រាប់ស្វាមីរបស់អាសាតែគឺកោវ៉ៃយូអូមកឆ្នាំគឺវ៉ៃយូអូដែលឡៃអ្នកគឺកាជានោះកាជាវ៉ៃយូអានអីពួកបងតាមឯកជំនួនពលោមនេះគឺចោលឬឆ្វាក់ចោលទៅលោកកោវ៉ៃយូអូឆ្នាំទី2តែនេះស្មាត់ទៅដែរបងលោកលោកលោកអាសាតែជាវ៉ៃយូអូបាទអរបាយអរគ្រូអមយកញ៉ាំក៏បាយស្វាន់បាយអស់ហើយហៅកែអែហើយគេយកគឺអបបាយស្វាន់បាយអស់ហើយមូលហេតុទេយ៉ាងណាវិជ្ជាសាស្ត្រក៏ស្រាវជ្រាវបងហើយដែរថាពេលណៃអង្ហើចូលរបស់គេនេះអនាគតស្រោមហើយគឺអុកស៊ីសែនគឺស្មាតកាបូនិកហើយពេលគេស្វាក់យ៉ាងគេបន្តៀកទៅគឺយកញោមអឺសេលដឺសេលដឺអាណាជីពុលតែពាក្យបើណាពេលតែខ្ញុំអៀងរងនៅគេស្វាញ់បាបកែវហ្នឹងគឺរូបភាពច្បាស់ជាតិហូសៀងអននៅទីក្រាំងកែវអៀងគេគេយកញ៉ាក់បែរមកថ្ងៃនេះហូសគិតសែហ្នឹងណែជាងហាមួយថ្ងៃហូបបែរនោះអោបើបើបងហ្នឹងបើបងតែគេហូបព្រោះអត់តែទីក្លៅនោះគឺគេឲ្យបដៅក្នុងក្លៅតែបើតែក្លៅតែបានមកតែនឹងបើ
បានមកនោះក៏បាននេះបានក្លៅស្មានទេតែតែពុទ្ធកាត់ទុកចោលហើយមកពីហើយបាញ់ណាហើយតែស្មានទេគេបងបានរៀប3រៀបក្លៅពុទ្ធសំណានទីគឺនៃកាត់ក្លៅហើយអបងទុយសំណានទីគឺថាគេបងនោះទាំងនោះແລະໄປບ່ອນຈອງໂຕບັນຫາການສຸນນະນະພີແລະໄປບ່ອນນັ້ນໄປນີ້ຄືບ່ອນບັນຫາຊິປະເດັນຈອງບ່ອນນັ້ນໄປນີ້ລະບົບໝາຍຄ້າຍການຈັ່ງໃດຍັງມັນນ້ອງນີ້ເຕັມຫມອກໝາຍໄປແຕ່ປັກສອບນໍາລົງເຕັມຫມອກບໍ່ມີລະຫມອກທີ່ກັນຍັງມີກັນໃດບ່ອນນັ້ນນີ້ຄືຈັ່ງແຕ່ຢູ່ຈິດພາສາຄືທີ່ກັນແຕ່ປັນພາສາជាគឺយោគាអីមែននេះតែមកមកថ្ងៃនេះយោហាយោគាបរិយាយអាហារកងព្រៃពិសេសមកថ្មីហ្នឹងអាសាតែគឺព្រៃមកជុំកោសំណាក់នាយកគេមកជុំកោជុំកោតាអាយជុំកោគ្រូសាគេស្អាតចឹងគេមកអត់ឯងតែឯងគេមកឯងគ្រូសាគេជំនួសគឺមកជុំកោដែរប្រសាទតែជំនួសតែនោះសានទេសានអូសានឡើងណែមកឡើងមកណែមកបាក់បោះមិនមកពីណាតែយកខាងមកបាក់កាត់អត់មកស្អាតគឺតែគាត់ជុំកោស្អាតចឹងគាត់អត់ឯងឯងពុទ្ធីណោសុំបាញ់តែដឹងស្អាតក៏ដោយយីឡែកដឹងថាបំហោះឯងគេហ្មងហោះពីចូលអត់ដឹងក្នុងបំហោះមួយរាំទេកាលពីអរណាយបរកមកខ្ញុំពុទ្ធិកក៏អត់ទៅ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 អឺមួយៗក៏នៅបឹងអាទិត្យក្នុងបឹងអាណោថ្ងៃអូបងណាអើរំលងមករាំងបឹងមួយទឹកអូអូគឺបឹងមួយមួយមកណាយកចាប់ហើយតោដោះថ្ងៃគេរំលងក្នុងបរិយាជួយសេះមកបើសុណានវិញក៏នៅនេះជាថាទូអាពេលក្នុងបឹងមិនមែនហើយអីទេតែបែបទី50ស្លាមរហ្មានរហីអល់ឡោះុមបារិកលណាហ្វីម៉ារ៉ាហ្សាក់តានាអល់ឡោះុមបារិកលណាហ្វីម៉ារ៉ាហ្សាក់តានាវ៉ាគីណាអាដាបាននាបិស្មិលឡាហ៍បិស្មិលឡាហ៍បែបអូខេអល់ឡោះុមអ្នកត្រូវបើពីស្មិលឡាគឺឆៃតនគឺ
យើងចំណាំពេលហើយគេបងខក់លោកហៅថ្ងៃវាវតាមគូអាននេះគឺគេប្រែទៅអូបិស្មិលឡាហ៊ីអូវលីវ៉ាអាហ៊ីរីដល់តាទីសានពីគេមកពីណែថាគេខំបងបងតាមវាវថ្ងៃបិស្មិលឡាពេលហ្នឹងថាពីគេបន្តពីណែហ្នឹងឯងបើបិស្មិលឡាហ៊ីអូវលីវ៉ាអាហ៊ីរីពេលណាពីណែក៏ប្រែទៅអានហ្នឹងបើសិនថាគេគលោបទីគេក៏ខ្ញុំមិនដឹងដែរថាអូខេទិញស្អាតយល់នេះវាអាចកក់អូនេះទូអាតាមកប្រែបងខ្លួនតែពេលបុត្រត្រូវយកឆ្លៃអំណរគុណព្រះអម្ចាស់ស្មានអាឡាដែលបែកឡាអលហំឌូលីឡាហ៊ីឡាឌីអតអាណានាវ៉សខានាវ៉ជាលានាមីនមុស្លីមីនតែបែកពីកាអលហំឌូលីឡាហ៊ីឡាឌីអតអាណានាវ៉សខានាវ៉ជាលានាអ្ហ៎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 អ
Alhamdulillahilladzi at'amana wa saqana wa ja'alana minal muslimin tanda tangan kai dagangkan. Nanti ada bongkok. Ai kena kau eh. Khách giả là ta không thấy hạt dèo dèo hồ phí mà là hạt màu phí mạch nha, chọn nên ta lập chọn ba tí thì ta đã không có chung mạnh Yang dari setengah ya kayak mau cuman kayak apa?
ផកិនណែអូនបើបើរ៉ាអ៊ីស្លាមគឺតតែតំពេសំបីរបស់មកជំនាន់មកលោកទីមកញាតិគេក៏អ៊ីស្លាមតតែពេញហ្នឹងខ្ញុំតើវីដេអូតើវីដេអូនឹងហូរមួយម៉ែអូនតែគេនៅត្រង់នេះនៅអាសាទីពេលថ្មីឆ្នាំតែសាក់ស្នឹងឡើយតែណាក់ទេដល់មួយឆ្នាំហ៎ពេលចាំព្រីខាងមុខរួចអូអូនៅល្ងងបោកគេថ្មីឆ្នាំនៅនេះទីសាឯបើអូពេលតែនេះកាន់និយាយនេះទេបែគឺទីសាគេជាលេលេយូតោះតាកាន់តែខ្មៅដោតែថោលេអានយ៉ាងមកតែទៅអាហូបមកមកអូនគឺគេកាន់តែខ្មៅកាតែថាតែខ្មៅកាបើណោតែតិចខាងបាត់តិចបែណាស់ជាបែទីខាងមកគេគេតោះខ្មៅបើណោគេទៅអាអូមកមកឯនេះអ្នកគឺសុភិកាអរគុណគាត់ទីវត្តបបាអេទីសាគឺថ្ងៃអឺទូអាថ្មីឆ្នាំគេទូអាឆ្លៅគេទូអាឆ្លៅតោះក្នុងអឺនេះឡេប៊ីស្មិលឡាហ្នឹងសម្រាប់ថ្មីឆ្នាំក៏ប៊ីស្មិលឡាដែរតើការថ្មីអស់ក៏គេតបគ្នាគេទូអាប៊ីស្មិលឡាអល់ឡោះម៉ាអ៊ីននីអូហ្វូប៊ីដាមីនកូរីវ៉លផាបាអ៊ីននេះលោកអភិលាយថ្ងៃតោក្លាំឆ្មាន់គេទូអាណាអូវ៉ៃអត់គឺហោអូចោលគេធ្វើម៉ូតូគេអាយើឡងហៅស្កាត់ទៅកបាអំបងអត់បាត់អង្គអត់បាត់គេទួលបែហោហ៎គេទួលហោអូអូណាគោក្លោកឡងយ៉ាងគោក្លោកឡងយ៉ាងហោអំបងរំបានចង់ហោអូទីសាទូអាទីតថ្មីហងទេទេយូណារពីចំណនេះជារពីកងសាមអូរពីកងអាយទេដំតោរូយិនណៅគេថ្មីហងទេយូយិនតែថ្មីសុគីទេថ្មីហងទេអូចង់កៅទេពេលទេយូចង់កៅថ្មីចំណតែហ្នឹងគឺគេគឺបាញ់យសិនយិនគេហូបចំណនោះគឺដល់គេណាតាតែយល់តែឆ្មាត់គឺវាយូរតែបាញ់ញ៉ាំសើណែនៅអត់តែមកបើឆ្មាត់បងអោគឺហូបតែបឹងអោតែញោមអោណាពុកឡោណោគាត់នេះស្គាល់តែតែមកបើតរាំងតែចាក់មិនដែរចំនួនញ៉ាំថ្មីឆ្មាត់ថ្មីតរាំងបើរាំងហើយញ៉ាំបែរកាក់ណាស់តែគេមកអោយ៉
មើលចាំមកជួយឡាក់ទៅទៀតតែមកជួយនេះចាំអត់ទៅណាត្រឡប់តាមខ្ញុំដែរអូនយោតែឯងក៏ទៅមកស្អាតតាំងតែទួយមកវេស្ណាមានឯងបើទួយទួយតែតោះត្រង់ស្មានអង្គនិយាយរកនិយាយឲ្យតែថាតែបែកអគេកំជាងិនរបស់អល់ឡោះសិគៀនតំពូនបែកកូនអានកែកែអោសុំតែនិយាយចាំហូបនិយាយរកហើយណាត្រង់ស្មានតែថាតែមកកែលោកប្រែស្អាតដល់ណោតែយ៉ាងមកជីសុំយើកែយ៉ាងសំអាតថ្ងៃរបស់ត្រៃយ៉ាងសំអាតថ្ងៃរបស់ត្រៃអត់តែគេអស់អាចក្នុងស្បោប្រងណោកន្ត្រៃទៀកក្នុងចំណានបើគាត់ទៀកក្នុងចំណានក៏ហងយ៉ាងលេលេនោះណាចង់កោសុគីយ៉ាងលេនោះវាមិនដល់ញូចំណានរបស់គេទៅអាចដែរគួរប្រណាកាណាយ៉ាងស្មើចំណាននេះបានដែរញុំតែប្រយោជន៍តែប្រយោជន៍អស់ពីលើទេអរទេសុណានរបីគេគេអស់បងឡាតែពេលក្រៅអនុវត្តទុយអគឺគេគេទុសាយគេគេអេក្លេទីហើយគេឆេតនអាចបងជាគេទេគេមានការចាត nên cái sắc năng ấy là cái công như là cái tham ưu chỉ mắn còn cái tham ưu nào cái ngã tuy sơn năng là đi sau là năng có cái hộ bệnh lòng ở đây nên cái tự tu lòng phong xem thế như là cái hạn quan cái sơn năng là đi đó cái tự tu lòng kiện được ờ thì sai nhất tự tu lòng bằng là tại cái học phụ thân là sao sai toàn tội là đi ở ແຕ່ແຕ່ອໍເອົາກະຊິດີນະເຮົາກະເຮົາປັງນາເຮົາປັງນາແຕ່ເບິ່ງແຕ່ດູອານະຢູ່ໄຊຕອນຢູ່ອາດຖມືທີ່ປາຍໂອທີ່ສາຍຄືຄາພີຖາຍມອງໄຊຕອນມອງໄວຖມືສິຍປາຍໂອທີ່ຕອນນີ້ຄືມະນາຍູ່ຖາຍແກ່ເນາະອະນຸວັດតែអ្នកទុយសំណាងនាប៊ីសឡឡាអ៊ីសឡាមអភិរិទ្ធអ្នកទុយយកទទួលហូបគេហូបបឡាមអឡោះសំណាងអឡាតែត្រែកោជីនេះអ្នកផ្លៃត្រៃហូបផ្លៃថ្នោស័កសពជាយ៉ាងរបស់មូស្លីមទីប៉ាយកត្រៃទទួលហូបអនាម័យសែមដល់ពួកអតិតអត្រៃទីមួយយកគឺអ្នកត្រៃហូបឡាក់នាជីសោណាចំអ៊ីស្លាមគឺជាការកោរភែអូណាកោរភែអូប៉ុន្តែរឿងអនាម័យអាសាគឺសំខាន់នោះអិនឡាសោផាទូមីណាអ៊ីម៉ានអនាម័យតំណៈប៉ះឡាញោហំតកហំតអ៊ីម៉ានបើបាយហំតអ៊ីម៉ានមកដល់យកគេលើកែមកអនាម័យអូទាំងកៃប្រាក់ដែលជាសញ្ញាការអ្នកឯកតអូគេសំពរណាអូអូទូវីអូនេះអនាម័យសំខាន់ហោណាចុះបកា
ការយ៉ាងហត់យល់ក្រែងអនុវត្តគួយអាចេតង់តែបែកដល់មកថ្ងៃអត់ចូលគេមកអូខេបងក្រែងមួយមិនទៅពូអាអោថាយ៉ាងណែនោះអត់បើមកទៅមកណាព្រោះថាប្រោប្រោណាប៉ណ្ណនេះបើគេទទួលផងណាអូអត់តែអាប់លេអាប់លងនិយាយតាមដាតែពេលហើយខ្ញុំនិយាយតែនេះអរហើយខ្ញុំមកណាមកណាយកគេហូបងាក់ទុយដល់ដល់ពីអត់គេហូបមកឡើងឆោក្លាវនេះ
យកទីអូអូអូយកចែកទាំងអស់ឯងបន្តដែរក៏ហូបហើយយកកែចែកតោះមុខដែរហូបហើយនឹងក្លាបការនេះយ៉ាងដែរមកកាប់ខ្ញុំឡងទៅបែបបាក់ឡាសំបីតាទីហូបបាក់ឡានេះក៏កាប់បាក់ឡាមកកែមូលនៅណាអភិរកទីកែទូអាទេសគៀតណាអគេកុំតាទីរៀនតមកគេហូបបាក់ឡារហូតឡងដល់អសានកែគឺអភិរៃរីសែយុតមកកាប់យុបតោកោសម័យដល់តោកោនិយាយកម្មអិនទីក្រុងស៊ីស្រាអពនជាការតោនេះកោលោនេះយកកែលោនេះចង់ទៅគេហូររំលឹកកោអង្គឧបមាអល់ឡោះមកណាគេហូរពោសិធិតបកបោគឺគេថាគេនៅក្រៅជំនាញនេះគឺគេកាន់ហូរវិបដិសរីណាតែអស់យ៉ាងជាមកទីរសាគេហូរឆក់មើលបះឡាមិនញោអស់ទីសាយគេមកទីសាយគេចាំកណ្ដាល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 ទីសាញុកខាតពេលកោះត្រីញាក់ដំណើរនឹងញាក់ដំណើរញាក់វាយជួយសិជាតិទីតរញុកពេលកោះត្រីញាក់វាយជួយសិជាតិទីក្លាពេលកោះត្រីតែការតោកោបតោព្រោះរាំងក្លាវរាំងប៉ារាំងបាក់បូនកោនោះគឺគេរំលឹកនៅបាក់អឡោះនឹងក្លាវការនេះគឺសំខាន់ហ្នឹងនៅកៅចប់តាំងនេះនឹងតែសំរួលនេះណាអរគុណឡើយតាំងពីវស្សាឡាមកមកក្នុងកម្មវិធីនេះ